បាទគោរពជម្រាបសួរដល់អំពូមីមីងបាទទាំងអស់គ្នាបាទសារជាថ្មីបាទសម្រាប់បាទថ្ងៃទី19បាទខែ7ឆ្នាំ2026បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺយើងឈានមកដល់ការពវល់កងបាទយកលេខសំណាងទៀតហើយពុកម៉ែបងប្អូនគ្នាបាទថ្ងៃទី19ខែ7ឆ្នាំ2026បងប្អូនបាទតាបងប្អូនយើងបាទមុនឈានទៅដល់ការពវល់កងបាទយកលេខសំណាងបាទនៅថ្ងៃទី19មុនបាទយើងក៏លេខមើលបាទថ្ងៃទី18ទីសិនបងប្អូនទាំងអស់គ្នាបាទថ្ងៃទី18នេះបងប្អូនបាទយើងដូចជាអត់សូវជាកាក់កបប្រមាណនេះពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទប៉ុន្តែយើងចូលបានអូសច្រើនដែរបងប្អូនទាំងអស់គ្នាបាទចូលបានអូសច្រើនដែរហើយចូលបានលេខធំមួយគ្រាប់ដែរបាទម៉ោង2កន្លះបងប្អូនបាទលេខធំរបស់យើងបាទម៉ោង2កន្លះបងប្អូនយើងចូលបានដូចជាយើងចូលបានលេខធំរបស់យើងបងប្អូនបាទយើងចូលបាន4បាទ5គុតបងប្អូនបាទចូលបាន4 5គុតបាទស្រាប់ម៉ោង2កន្លះបងប្អូនម៉ោង2កន្លះយើងចូលបាន4 5គុតមកគ្រាប់ដែរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទហើយស្រាប់លេខអូបើយើងបាទលេខតូចលេខធំបងប្អូនណាគឺយើងនិយាយទៅលេខតូចរបស់យើងយើងចូលភាគច្រើនយើងចូលបានតែអូសទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងអត់បានចូលចំទេបាទយើងចូលបានតែអូសទេពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបងប្អូនទាំងអស់គ្នាបាទតាយើងមានតែប៉ុណ្្នឹងបានហើយពុកម៉ែបងប្អូនគ្នាបងប្អូនបាទតាយើងកុំឲ្យខាតពេលវេលាយូរបងប្អូនបាទយើងមកបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទីបាទ19វិញបងប្អូនបាទយើងមកធ្វើការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី19វិញពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបាទថ្ងៃទី19បងប្អូនបាទឲ្យមុនឈានទៅដល់ការឲ្យតម្រុយបាទនៅថ្ងៃទី19បងប្អូនគ្នាបាទ admin ក៏សូមចិត្តពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យវីដេអូឲ្យមានដែរបាទ admin ម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនគ្នាបាទបាទជួយឲ្យវីដេអូឲ្យមានដែរបាទជួយបាទ follow page បាទជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងម្នាក់មួយផងបងប្អូនគ្នាមុនណាបាទតាបាទសម្រាប់ការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី19ខែ7ឆ្នាំ2026បងប្អូនណាបាទតាបាទសម្រាប់លេខបាទសម្រាប់ការបង្វិលបាទជាលើកទី1បាទសម្រាប់លេខតុចរបស់យើងបងប្អូនបាទតាយើងចាំអត់មើលដល់គ្នាបងប្អូនបាទសម្រាប់លេខតុចរបស់យើងគឺយើងចូលបានបាទគឺយើងចូលបានលេខ0ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទក្របទី1យើងចូលបានលេខ0បងប្អូនទាំងអស់គ្នាបាទតាយើងបង្វិលបាទជាលើកទី2បាទតាយើងចូលបានលេខប្រមាណទៀតពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបាទគឺយើងចូលបានលេខ9ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទលេខ9បាទយើងចូលបាន09ពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី3បាទសម្រាប់ក្របទី2បងប្អូនយើងបាទតាយើងចូលបានខ្ទង់ណាបងប្អូនបាទចាំអត់មើលបាទគឺយើងចូលបានលេខ4ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចូលបានលេខ4បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី4បាទបង្វិលលើកទី3ចូលលេខ4បាទបង្វិលលើកទី4បាទចូលលេខប្រមាណបងប្អូនយើងបាទបង្វិលលើកទី4បាទគឺយើងចូលបានលេខ8ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទយើងចូលបាន48ពុកម៉ែបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី5បាទលើកទី5យើងចូលបានខ្ទង់អីគេបងប្អូនបាទយើងចាំអត់មើលបាទលើកទី5នេះយើងចូលបានខ្ទង់6ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចូលបានខ្ទង់6បាទយើងចូលបានលេខ6ហើយបងប្អូនបាទតាយើងបង្វិលបាទជាលើកទីបាទ7បាទលើកទី7បាទយើងចូលបានលេខយ៉ាអធិស្ឋានបងប្អូនណាបាទលើកទី7បងប្អូនអធិស្ឋានបាទយើងចូលបានលេខ0ពុកម៉ែបងប្អូនគ្នាបាទតាបងប្អូនបាទយើងបង្វិលបាទជាលើកទី8បាទសម្រាប់គ្រាប់ទី4បាទគឺយើងចូលបានលេខបាទយើងចូលបានលេខ4ពុកម៉ែបងប្អូនគ្នាបងណាចូលបានលេខ4បងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទីបាទ8យើងចូលបាន40ប្រមាណបងប្អូនយើងចាំអត់មើលបាទនេះបាទចូលបាន47បាទបងប្អូនបាទយើងចូលបានលេខ7ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតាបងប្អូនបាទខ្ញុំភ្លេចប្រាប់ពុកម៉ែបងប្អូនគ្នាបងប្អូនបាទស្រាប់ម៉ោង6កន្លះបងប្អូនយើងដែលបានឆាតមកយកលេខណាបាទបងប្អូនយើងម៉ោង6កន្លះបងប្អូនដែលបានឆាតមកយកលេខបាទបងប្អូនណាយើងចូលបាន2វេនយើងចូលបាន2ថ្ងៃចុកគ្នាហើយបងប្អូនអរគ្នាណាបាទម្សិលមិញក៏យើងចូលបាទថ្ងៃនេះក៏យើងចូលដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនខ្ញុំភ្លេចប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទភ្លេចបញ្ជាក់ដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនណាបាទម៉ោង6កន្លះបងប្អូនណាម៉ោង6កន្លះគឺយើងបានចូលដែរបងប្អូនទាំងគ្នាបាទយើងចូលបាន26ប៉ុស្26ប៉ុស្ B ពុកម៉ែបងប្អូនទាំងអស់គ្នាបងបាទតាបងប្អូនជាមួយខ្ញុំសូមបញ្ជាក់ដល់បងប្អូនយើងបន្តិចបងប្អូនបាទជាមួយខ្ញុំឲ្យបងប្អូនយើងមើលលេខលទ្ធផលមក6កន្លះទីសិនបាទអាយ៉ាធ្វើមិនចេះបាទបងប្អូនបាទចាំតិចទៅបងប្អូនយើងបាទម៉ោង6កន្លះនេះគឺយើងបានចូលពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនម៉ោង6កន្លះបាទចាំទីសិនបាទសូមសេរីស្រង់ទីសិនបងប្អូន បាទម៉ោង6កន្លះនេះគឺយើងបានចូលពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាបងប្អូនយើងបាទម៉ោង6កន្លះបងប្អូនដែលបានលេងបងនិយាយទៅបងប្អូននិយាយមួយម៉ាត់ទៅបងប្អូនណាបងប្អូនដែលបាន chat មកយកលេខពីខ្ញុំបងប្អូនណាបងប្អូនដែលបាន chat មកយកលេខពីខ្ញុំគឺបងប្អូនយើងដឹងហើយអឺម៉ោង6កន្លះបងប្អូនណាបាទម៉ោង6កន្លះនេះគឺខ្ញុំឲ្យ26បាទជាមួយនឹង26បាទចាំតិចបងប្អូនខ្ញុំទៅរកលេខបងប្អូនខ្ញុំភ្លេចរៀបអញ្ចឹងពុកម៉ែបងប្អូនបាទដល់ហើយបាទឥឡូវតែសបាយចិត្តពេកពុកម៉ែបងប្អូនពេលសបាយចិត្តពេកអញ្ចឹងទៅបាទភ្លេចបាទបងប្អូនបាទហើយខ្ញុំឲ្យនឹងក៏ល្អទៀតបងប្អូនយើងបាទឲ្យនឹងឲ្យល្អពេកហើយបងប្អូនយើងបាទនេះបងប្អូនបាទខ្ញុំឲ្យ20យ៉ាបាទចាំតិចបាទខ្ញុំបិទសុំបិទសិបងប្អូននេះបាទនេះបាទកាលពីថ្ងៃទី18ហ្នឹងពុកម៉ែបងប្អូនគ្នាបាទខ្ញុំឲ្យបាទ26បាទ47បាទជាមួយនឹង39បាទយើងចូលបានចំ26ប៉ុស្តិ៍ B ពុកម៉ែបងប្អូនគ្នាណាបាទ26ប៉ុស្តិ៍ B បាទ26ប៉ុស្តិ៍ B ហើយ26នេះបាទវាទៅចេញនៅម៉ោង7ក៏ច្រើនដែរបងប្អូនបាទ26 62 26 62ហ្នឹងឯងបងប្អូនគ្នាបងប្អូនបាទហើយបងប្អូនយើងដែលបាន chat មកយកលេខម៉ោង6កន្លះបងប្អូនម្សិលមិញយើងចូលបាន49បងប្អូនម្សិលមិញណាម្សិលមិញយើងចូល49បាទដល់ពេលថ្ងៃនេះបាទយើងចូលបាន26ទៀតពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងចូលបាន2វេនហើយបាទទី17បាទជាមួយនឹងទី18បាទយើងចូលបាន2វេនហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទហើយដូច admin ប្រាប់ហ្នឹងបងប្អូនបងប្អូនដែលចង់បានលេខអីតាម chat អីបាទសកលតាមទឹកចិត្តអីបងប្អូនអាចទៅ chat ធ្វើការ chat មកបានពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនណាបាទ chat មកបានពុកម៉ែបងប្អូនទាំងអស់គ្នាបាទសកលតាមទឹកចិត្តទេពុកម៉ែបងប្អូនណាបាទតាបងប្អូនបាទនិយាយចុះនិយាយឡើងបាទតាបាទយើងវិលយកលេខធំម្ដងបងប្អូនគ្នាបាទតាបាទមិញបាទភ្លេចប្រៀបធៀបពុកម៉ែបងប្អូនទាំងអស់គ្នាដល់ពេលនិយាយចុះនិយាយឡើងទៅបាទអឺមែនបាទភ្លេចតែលេខតាម chat យើងចូល2ថ្ងៃបងប្អូនបាទក៏ថ្ងៃទី17ហ្នឹងក៏អត់បានប្រៀបធៀបដែរតាមបងប្អូនគ្នាបាទតាក្របដំបូងបាទយើងចូលបានលេខ4ពុកម៉ែបងប្អូនគ្នាបាទតាយើងបំពល់បាទជាលើកទី2បាទយើងចូលបានលេខ4ហើយបាទក្របទីបាទលើកទី2បាទយើងវិលបាទលើកទី2យើងចូលបានលេខ6តែបាទយើងបង្វិលបាទជាលើកទី3បាទលេខ4ឬលេខ6លេខ6ឬលេខប្រហែលទេបងប្អូនយើងមែនបាទលេខ9បងប្អូនបាទគឺយើងចូលបានបាទ469បាទពុកម៉ែបងប្អូនគ្នាបងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី4ទៅបាទសម្រាប់គ្រាប់ទី4បាទសម្រាប់គ្រាប់ទី4មកណាយើងអធិស្ឋានបាទសម្រាប់គ្រាប់ទី2បាទការបង្វិលបាទជាលើកទី4បាទគឺយើងចូលបានលេខ5ពុកម៉ែបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទីបាទជាលើកទី5បាទយើងចូលបានលេខ6បាទអេបាទវិលលើកទី5ចូលលេខ6បាទវិលលើកទី4ចូលលេខ5អេបាទចូលលេខបាទ7បងប្អូនបាទអេបាទអត់ចូលលេខ6បាទវាចិត្តឡើងបាទបន្តិចទៀតបងប្អូនទាំងអស់គ្នាបាទវិលជាលើកទី6បងប្អូនបាទយើងចូលបានលេខប្រមាណបងប្អូនយើងចាំអត់មើលទៅបាទគឺយើងចូលបានលេខ4ពុកម៉ែបងប្អូនគ្នាបាទយើងចូលបាន574បាទ574បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី7បាទសម្រាប់គ្រាប់ទី3បាទគឺយើងចូលបានលេខ1បាទតាយើងបង្វិលបាទជាលើកទី8បាទយើងចូលបានលេខ9តែយើងបង្វិលបាទជាលើកទី9បាទបង្វិលលើកទី8បានលេខ9អញ្ចឹងបើយើងបង្វិលជាលើកទី9យើងចូលបានលេខប្រហែលបាទយើងចូលបានលេខ7វិញញ៉េបាទបងប្អូនយើងបាទឡើងឬចុះវិញបុកពុកម៉ែបងប្អូនឡើងឬចុះវិញពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបងប្អូនយើងបាទតាបាទលេខតូចលេខធំរបស់យើងបាទយើងមានអស់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទសម្រាប់លេខតូចរបស់យើងយើងមានខ្ទង់0ខ្ទង់40បាទជាមួយខ្ទង់6បាទសម្រាប់លេខអូសរបស់យើងបាទយើងសម្រេចថាយកខ្ទង់40មកគ្រាប់បងប្អូនយើងយកខ្ទង់40មកគ្រាប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទតាបាទយើងបង្វិលបាទយកខ្ទង់0បាទជាមួយនឹងខ្ទង់6ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនបាទតាបាទយើងបង្វិល5ដងបើសិនជាបង្វិល5ដងទៅបង្វិលអត់ចូលបងប្អូនយើងនឹងយកតាមពណ៌ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនណាបាទតាបាទយើងថាយើងចូលអត់បរាជ័យមួយហើយបាទតាយើងបង្វិលបាទជាលើកទី2បាទតាយើងបរាជ័យមួយទៀតហើយបងប្អូនអរគ្នាបាទលេខខ្ញុំដូចជាបាត់លេខ0មួយបងប្អូនណាមែនអត់បងប្អូនអរគ្នាលេខខ្ញុំដូចបាត់លេខ0មួយអេអត់មិនទេមិញឃើញលេខ0អត់ពេលវិលទៅបាត់លេខ0ប្រហែលបងប្អូនបាទតាបងប្អូនយើងថែមវិញហើយបងប្អូនណាបាទតាបាទយើងវិលបាត់លើកទី3ណាទៅចុចបិទលេខ0ប្រហែលបងប្អូនបាទដល់ហើយបាទធ្វើបាប admin បាទ តែយើងបានចូលទេបាទតាយើងវិលបាទលើកទី4អូមកខ្ញុំចុច remove ចេញបាទដល់ហើយលើបាទលើកទី5បាទតាលើកទី5លើកចុងក្រោយបងប្អូនយើងអរគ្នាបាទបើសិនជាអត់ចូលបាទយើងនឹងយកតាមពណ៌ហើយពុកម៉ែបងប្អូនអរគ្នាបាទគឺយើងថាអត់មានទេតើបងយើងសម្រាប់ទៅយកតាមពណ៌បងប្អូនគ្នាបាទតាយើងវិលលើកទី1បាទ06នេះបាទយូរដែរបងប្អូនបាទចូលហើយបាទចូលហើយបឿបដងបាទវាខ្លាចបងប្អូនយើងដល់ពេលខ្លាចអញ្ចឹងវាចូលបដងពុកម៉ែបងប្អូនគ្នាបាទតាបាទយើងចូលបានអូ0ពុកម៉ែបងប្អូនអរគ្នាបងប្អូនណាបាទតាបងប្អូនយើងបាទលេខត្រេរបស់យើងយើងមានអស់ហើយបងប្អូនបាទលេខអូលេខអូលេខបុកលេខធំពុកម៉ែបងប្អូនទាំងបាទយើងមានអស់ហើយបងប្អូនគ្នាណាបាទនៅឡើយតែលេខហេងទេបងប្អូនបងប្អូនយើងអត់ទាន់បានជ្រើសរើសយកលេខហេងយកទៅផ្សងសំណាងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនណាបាទហ្នឹងហើយបងប្អូនណាបាទជូនពរបងប្អូនយើងទាំងអស់គ្នាបាទហេងហេងទាំងអស់គ្នាបងប្អូនបាទសម្រាប់លទ្ធផលបាទអធិស្ឋានបាទសម្រាប់ការដាក់ត្រេបាទថ្ងៃទី19ខែ7ឆ្នាំ2026បាទជូនពរបងប្អូនបាទហេងហេងគ្រប់ម៉ោងគ្រប់វេលាបាទកុំភ្លេចជួយ like share ជួយឲ្យបេះដូងឲ្យមានដៃម្នាក់មួយផងបាទជូនពរបងប្អូនបាទហេងហេងគ្រប់ម៉ោងគ្រប់វេលាបងបាទអរគុណ។